្រីក្រសួងព័ត៌មានបានបញ្ជាក់ឲ្យដឹងថាក្រសួងព័ត៌មានក្រុងនៅបង្កើតប៉ុស្តិ៍ទូរទស្សន៍3ទៅ4បន្ថែមទៀតដើម្បីផ្សព្វផ្សាយឲ្យបានទូលំទូលាយសម្រាប់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មានរបស់ជាតិបន្ថែមលើការផ្សាយតាមគេហទំព័រនិងការផ្សាយជាសម្លេងយោងតាម AKP ចេញផ្សាយកាលពីថ្ងៃទី2មករាឆ្នាំ2019កន្លងមកបានឲ្យដឹងថាលោកខៀវកញ្ញរិទ្ធបានគូបញ្ជាក់ថាទូរទស្សន៍ដែលក្រុងនៅបង្កើតបន្ថែមនោះគឺសម្រាប់ទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP និងវិទ្យុជាតិកម្ពុជាខណៈបច្ចុប្បន្នស្ថាប័នទាំងពីរមានតែការផ្សព្វផ្សាយតាមគេហទំព័រនិងរលកធាតុអាកាសជាសម្លេងតែប៉ុណ្ណោះសម្រាប់ការងារជាអធិភាពបច្ចុប្បន្នស្ថាប័នទាំងពីរត្រូវបណ្ដុះបណ្ដាលមន្ត្រីឲ្យមានសមត្ថភាពខាងជំនាញគ្រប់គ្រងបច្ចេកទេសអ្នកសរសេរវិចារណកថាបទអត្ថាធិប្បាយនិងអ្នកវិភាគព័ត៌មានស៊ីជម្រៅជាមុនសិនហើយក្រសួងព័ត៌មានក៏មានគម្រោងបង្កើតកន្លែងផ្ទុកទិន្នន័យសំខាន់សម្រាប់ផ្ដល់ភាពងាយស្រួលក្នុងការស្វែងរកឯកសារទាំងថ្មីទាំងចាស់ដែលបានសល់ទុកជាយូរមកហើយនេះខ្ញុំចាន់ចតាពីកម្មវិធី 60+